بسم الله الرحمن الرحيم نحمده ونصلي على رسوله الكريم وعلى آله وصحبه أجمعين أما بعد اللهم صل وسلم وبارك على سيدنا محمد وعلى آله وصحبه أجمعين Jadi alhamdulillah ថ្ងៃនេះយើងចង់ធ្វើការមុសការ៉ះតតិនពីរឿងសាច់គោគូរបានតើសាច់គោគូរបានយើងអាចឲ្យពួកកាហ្វៀរហូបបានដែរឬទេពួកកាហ្វៀរយ៉ាហើយកាហ្វៀរនេះវាមានច្រើនបែបមានកាហ្វៀរហារប៊ីកាហ្វៀរហារប៊ីនេះកាហ្វៀរដែលវ៉ាជីបយើងច្បាំងឃើញនរណាគឺច្បាំងនៅកន្លែងហ្នឹងហ្វកតុលូហ៊ុមហើយសាគីហ្វតុមូហ៊ុមឃើញនរណាច្បាំងនៅហ្នឹងហ្មងឃើញនរណាសម្រាប់នៅហ្នឹងពួកនោះនៅហ្នឹងគេហៅកាហ្វៀរហារប៊ីមួយទៀតគេហៅកាហ្វៀរស៊ីមីកាហ្វៀរស៊ីមីនេះកាហ្វៀរដែលនៅក្រោមការគ្រប់គ្រងរបស់ស្ដេចអ៊ីស្លាមមានថាកាហ្វៀរដែលរស់នៅប្រទេសអ៊ីស្លាមមួយទៀតគេហៅកាហ្វៀរណានកាហ្វៀរមូអាហាត់នេះកាហ្វៀរដែលសន្យាធ្វើកិច្ចសន្យាអត់ច្បាំងគ្នាទេយ៉ាអត់ច្បាំងគ្នាទេដល់ឡែកកាហ្វៀរដែលនៅស្រុកយើងរាល់ថ្ងៃនេះអាចនិយាយថាកាហ្វៀរដែលមុតាម៉ាន់ណាកាហ្វៀរដែលធ្វើគេថាអីគេដែលផ្ដល់ការសុខសេមសានឲ្យយើងទៅវិញទៅមកយើងក៏ផ្ដល់ការមុតាម៉ាន់ឲ្យគាត់ហើយពួកគាត់ក៏ផ្ដល់ការមុតាម៉ាន់ឲ្យយើងអញ្ចឹងមានថារៀងៗខ្លួនទទួលបានសេចក្តីសុខរៀងៗខ្លួនអត់មាននរណាបំពេញនរណាអត់មាននរណាជិះជាន់នរណាធ្វើបាបនរណាឡើយធ្វើតាមនៅគេហៅថាអីគេម៉ាន់ហាច់រៀងៗខ្លួនជំរើសរៀងៗខ្លួនសាសនារៀងៗខ្លួនមកក៏នេះក៏គេហៅថាកាហ្វៀរដែរកាហ្វៀរអញ្ចឹងតើកាហ្វៀរនៅស្រុកយើងតើពួកកាហ្វៀរនៅស្រុកខ្មែរនេះតើអាចហូបសាច់គោគូរបានបានដែរឬទេអញ្ចឹងយើងមើលនៅក្នុងការបកស្រាយរបស់បារ៉ាអ៊ូឡាម៉ានៅក្នុងម៉ាសាប់សាហ្វីអ៊ីរបស់យើងចឹងម៉ាសាឡាសាច់គោគូរបាននេះម៉ាសាឡាសាច់គោគូរបាននេះប្រសិនជាគោគូរបានហ្នឹងគោគូរបានដែលវ៉ាជីបវ៉ាជីបមានពីរគូរបានទី1វ៉ាជីបដោយសារយើងណាហ្សារឧទាហរណ៍យើងបើសិនជាយើងបានកូនប្រុសប្រពន្ធរបស់យើងសម្រាលមកបានកូនប្រុសយើងបានសច្ចាណាហ្សារជាមួយនឹងអល់ឡោះតាឡាថានឹងធ្វើគោគូរបានមកកាគោគូរបានណាហ្សារនេះសម្រាប់អ្នកដែលមូតហ៊ីម្ចាស់គូរបាននេះអត់អាចស៊ីបានឡើយអត់អាចហូបបានឡើយអំពីវាវឡោពុនបន្តិចក៏ដោយមួយទៀតគូរបានដែលវ៉ាជីបនេះគឺជាសត្វគោគឺជាសត្វពាហនៈរបស់យើងដែលយើងបាននាតវាដែលយើងបានសពុតទៅចំពោះវាឬក៏នាតនាតដើម្បីធ្វើគូរបាននឹងវាមកកាគោមិនហ្នឹងឧទាហរណ៍មានគេសួរយើងគោរបស់យើងពពែរបស់យើងគេសួរថាពពែរបស់ណាគេហ្នឹងយើងឆ្លើយថាពពែរបស់អញទុកធ្វើអីគេអានឹងគោហ្នឹងទុកធ្វើគូរបានទេមកកាគោហ្នឹងវ៉ាជីបត្រូវតែធ្វើគូរបានយ៉ាអញ្ចឹងសម្រាប់គូរបានដែលវ៉ាជីបមកកាមូដហ៊ីម្ចាស់គូរបាននេះអ្នកដែលធ្វើគូរបានហ្នឹងអត់អាចស៊ីបានឡើយយ៉ាអត់អាចស៊ីបានឡើយនេះសម្រាប់គូរបានដែលវ៉ាជីបនៅក្នុងម៉ាសាប់សាហ្វីអ៊ីចំណែកចំណែកអីគេចំណែកគូរបានដែលស៊ុណាត់មកកាអាចអលមូដហ៊ីម្ចាស់គូរបានណាអាចហូបមកពីវាបានបន្តិចបន្តួច1/3ឡា1/3អាចហូបបាន1/3យកទៅតាមកលយ៉ាឌីតឡាចំណែក2/3ទៀតយើងបែងចែកជា2មួយភាគសម្រាប់អ្នកដែលអល់កូនីយ៉ាសម្រាប់អ្នកដែលកាយ៉ា អានអំពីចំណោមអ្នកដែលអ៊ីស្លាមហើយមួយភាគទៀតមួយស៊ូលុសទៀតចំសម្រាប់អ្នកដែលហ្វូការ៉ាអ៊ុលមូស្លីមីនសម្រាប់មូស្លីមីនមូស្លីមីនអ្នកដែលហ្វាគីមីស្គីនអញ្ចឹងមួយមួយចំណែកដែលយើងចែកទៅឲ្យអ្នកដែលអហ្គនីយ៉ាអានយុហឌីស៊ូលូសានលីលមូស្លីមីនអលអហ្គនីយ៉ានេះសម្រាប់អ្នកដែលអហ្គនីយ៉ានេះគឺយើងប្រើឈ្មោះហាឌីសអត់អាចប្រើឈ្មោះសិដកោះបានទេណាយើងហាឌីសឲ្យគាត់ហាឌីសឲ្យគាត់ដើម្បីឲ្យថែរក្សាទំនាក់ទំនងរវាងមហាបាតុលអ៊ីស្លាមអ៊ូវ៉ាតុលអ៊ីស្លាមយើងមិនអាចមានអីហូបចែកតែអ្នកក្រអ្នកមានអត់ទេភាសាអ្នកមាននៅពេលណាដែលយើងមានមសាឡាបញ្ហាអីត្រូវការជំនួយអីគឺយើងរត់ទៅរកពួកគាត់អញ្ចឹងពេលណាមានអីហូបយើងចែកពួកគាត់ដែរចែកពួកគាត់នេះមិនមែននៅលើឈ្មោះសិទ្ធិកោះទេពីព្រោះគាត់អត់មានសិទ្ធិដើម្បីស៊ីសិទ្ធិកោះទេគាត់កាយានឹងគាត់មានឈ្មោះអីដើម្បីស៊ីសិទ្ធិកោះក៏ប៉ុន្តែយើងឲ្យគាត់នេះនៅលើឈ្មោះនៅលើឈ្មោះហាឌីសហាឌីសឲ្យគាត់ដល់ឡែកសម្រាប់អ្នកដែលហ្វាគីមីស្គីនហ្វូការ៉ាអ៊ុលមូស្លីមីនអានយើងប្រើឈ្មោះសិដកោះវយតសដកូប៊ីស៊ូលូស៊ីនអាលហ្វូការ៉អ៊ីមីនឡាហ្មីហាដល់ឡែកសម្រាប់ពួកហ្វាគីមីស្គីនយើងឲ្យទៅពួកគាត់យើងចែកសាច់គោគុរបានឲ្យគាត់នេះនៅលើឈ្មោះឈ្មោះអីគេសិដកោះសិដកោះឲ្យគាត់ដោយសារពួកគាត់នេះហ្វាគីមីស្គីនគឺស័ក្តិសមនឹងហូបសិដកោះឡាចឹងឲ្យសាច់គោគុរបានគាត់នេះឈ្មោះសិដកោះយ៉ាក៏ប៉ុន្តែអាហ្វដលវាអាហ្វដលវាក្នុងម៉ាសាប់សាហ្វីរបស់យើងអានសម្រាប់មុដហ៊ីម្នាក់ហូបតែមួយលុកខ្មាស់ឬក៏ពីរលុកខ្មាស់ពីរម៉ាត់មួយម៉ាត់ឬក៏ពីរម៉ាត់itu lebih afdal ហូបថ្លើមក៏ហូបបេះដូងក៏ហូបគ្រឿងក្នុងណាមួយម៉ាត់ពីរម៉ាត់ឬក៏មួយពេលពីរពេលបានណាប្រចាំហូបដល់1ភាគ3ឯងតែបើសិនជាគាត់ចង់ហូប1ភាគ3ក៏បានដែរក៏តែអាហ្វដលវាគាត់ហូបមួយលុកខ្មាស់ទៅបានណាជាងសាច់គោគុរបានេះអត់សះទេក្នុងការលក់វាវ៉ាឡាយ៉ាស៊ីអ៊ូអលបៃអ៊ូអត់សះទេលក់គោគុរបានសាច់គោគុរបានេះអត់សះលក់ទេមិនមែនត្រឹមតែអត់សះទេហើយហារ៉ាមទៀតម៉ាអលហ៊ុរម៉ាទីជាមួយនឹងហារ៉ាមផងដែរjadi អត់សះទេចឹងសាច់គោគុរបាននេះអត់សះលក់នេះទោះបីសាច់គោគុរបាននេះជាជាគុរបានដែលវ៉ាជីបក៏ដោយជាគុរបានដែលសុណាត់ក៏ដោយទោះបីស្បែករបស់វាហាត់តាស្បែកនៃគោគុរបាននោះក៏យើងលក់អត់បានដែរយើងលក់អត់បានទេបន្តមកទៀតមសាឡាដែលយើងក៏ដែលយើងចង់ជជែកវិញញែកឥឡូវនេះដែលមានបងប្អូនយើងជាច្រើនបានឆាតមកសួរពីរឿងសាច់គោគុរបានតើយើងអាចឲ្យពួកកាហ្វេហូបបានដែរអត់អ្នកខ្លះគាត់មានទំនាក់ទំនងល្អជាមួយនឹងពួកកាហ្វេមានមុអាម៉ាឡាតមានមិត្តភាពជាមិត្តភ័ក្តិក្នុងគេថាអីគេដៃគូមិត្តភ័ក្តិដៃគូនៅក្នុងមុខរបររស៊ីឬក៏មិត្តភាពអីផ្សេងផ្សេងទៀតចិត្តស្និទ្ធមែនទែនអញ្ចឹងពួកគាត់ឆាតមកសួរពួកគាត់បានសួរច្រើនមែនទែនតាក់ទិនពីរឿងតើសាច់គោគុរបាននេះយើងអាចឲ្យពួកកាហ្វេហូបបានអត់ឬក៏យើងយកសាច់គោគុរបានដែលគេចែកឲ្យយើងមិនហ្នឹងយកទៅធ្វើជាម៉ាកាណានយកទៅចម្អិនធ្វើជាសម្លការីក៏សម្លកកក៏សម្លប្រហើក៏ឬក៏ឆាក៏ហើយក្រោយមកយើងចែកឲ្យគាត់ហូបមួយចានឬក៏ពីរចានគាត់សួរថាតើបានដែរឬទេនេះម៉ាសាឡាកំពុងតែមកឈូតផងដែរ di kalangan umat manusia នៅស្រុកខ្មែររបស់យើងក្នុងចំណោមមនុស្សភាគច្រើននៅក្នុងស្រុកខ្មែររបស់យើងគាត់កំពុងតែឆ្ងល់គាត់ចង់ដឹងពីមសាឡាមួយនេះតើសាច់គោគុរបាននេះអាចចែកឲ្យពួកកាហ្វេបានអត់ឬក៏យើងធ្វើជាមុខម្ហូបក្រោយមកចែកឲ្យពួកគាត់បានដែរឬទេអញ្ចឹងយើងស្ដាប់ទាំងអស់គ្នានៅក្នុងម៉ាសាហាប់សាហ្វីនៅក្នុងម៉ាសាហាប់សាហ្វីម៉ាសាហាប់ផ្សេងយើងអត់លើកមកនិយាយទេដោយសារស្រុកខ្មែរអានខាងប៉ែកអាស៊ានយើងគឺបាត់ម៉ាសាហាប់និងម៉ាសាហាប់សាហ្វីនៅក្នុងហ្វេកោះនៅក្នុងហ្វេកោះបាត់ម៉ាសាហាប់ដែលកាន់តាមម៉ាសាហាប់អ៊ីម៉ាមអស្សាហ្វីរ៉ាឌីយ៉ាឡោះអាន ចឹងមសាឡានេះមានការជជែកវិញ្ញាច្រើនវាមានការជជែកវិញ្ញាយ៉ាងលម្អិតក្នុងមហ្សាប់អស្សាហ្វីអ៊ីអញ្ចឹងអាននៅក្នុងមហ្សាប់សាហ្វីអ៊ីអាននៅក្នុងមហ្សាប់សាហ្វីអ៊ីអញ្ចឹងនៅយកទៅតាមឃ្លាខាងលើដែលលិនបានអាននេះវយតសដកូអានប៊ីស៊ូលូសិនអាឡាល់ហ្វូការ៉ាអ៊ីលមុស្លីមីនអាននៅក្នុងគីតាបហាស៊ីយ៉ាអលបាជូរីក៏ដូចជាគីតាបផ្សេងផ្សេងផងដែរក៏មានអ៊ីបារ៉ាត់ស្តៀងស្តៀងគ្នាក៏ប៉ុន្តែនឹងលើកឡើងមួយក្នុងចំណោមគីតាបនៅក្នុងម៉ាសាប់សាហ្វីអ៊ីនេះគីតាបហាស៊ីយ៉ាអលបាជូរីអានហើយនៅក្នុងហាស៊ីយ៉ាហ្នឹងមានអកលជាច្រើនផងដែរអំពីគីតាបគីតាបផ្សេងទៀតដូចជាគីតាបអលម៉ាជ្មូហើយនឹងគីតាបផ្សេងផ្សេងទៀតផងដែរអញ្ចឹងអានឧលមាបានសរសេរថាអាន disunatkan ឲ្យយើងស្ដកោះអាននៃគូរបានសាច់គោគូរបានរបស់យើងនេះទៅលើហ្វូការ៉ាអ៊ីលមុស្លីមីនអ្នកអ៊ីស្លាមដែលហ្វាគីរអានទៅលើអ្នកអ៊ីស្លាមណាដែលកាយ៉ាយើងហាឌីសឲ្យគាត់ទៅលើអ្នកអ៊ីស្លាមណាដែលហ្វាគីរយើងហាស្ដកោះឲ្យគាត់អញ្ចឹងកន្លែងនេះគាត់បានបញ្ជាក់ច្បាស់គាត់បញ្ជាក់យ៉ាងច្បាស់ហ្វូការ៉ាអ៊ីលមុស្លីមីនអានហ្វូការ៉ាហ្វូការ៉ាដែលជាអ្នកដែលកាន់សាសនាអ៊ីស្លាមមុស្លីមីនមុស្លីមនេះអ្នកដែលកាន់សាសនាអ៊ីស្លាមមុស្លីមអានអ៊ីស្លាមគឺជាអាហ្គាម៉ាមុស្លីមអ្នកដែលកាន់សាសនាអ៊ីស្លាមអាអ៊ីស្លាមគឺជាសាសនាមុស្លីមសាសនិកអ៊ីស្លាមចឹងពេលណាគាត់សបុតថាអ៊ីស្លាមអានហ្វូការ៉ាអ៊ីលមុស្លីមីន maka នៅក្នុងកន្លែងនេះមានកៃមានន័យថាអានវខរជាបិកៃឌិលមុស្លីមីន غيرهم maka ឧលមាបានលើកឡើងថា maka បានចេញហើយអានឹងអ៊ីបារ៉ាត់ថាអាអ៊ីបារ៉ាត់ថាមុស្លីមីននៅកន្លែងនេះអានអ៊ីស្លាមនៅកន្លែងនេះសាសនិកអ៊ីស្លាមនៅកន្លែងនេះអានឬក៏អ៊ីស្លាមសាសនិកនេះអាដកចេញដោយអ្នកដែលផ្សេងអំពីវាផ្សេងអំពីអ៊ីស្លាមសាសនិកមានន័យថាអ្នកដែលមិនមែនសាសនាអ៊ីស្លាមអ្នកដែលមិនមែនសាសនិកអ៊ីស្លាមគឺគាត់អត់អាចអត់គឺគាត់មិនអាចបរិភោគឬក៏ហូបនៃសាច់គោគូរបានបានទេអាមិនអាចទេយ៉ាពាក្យតែដកចេញកន្លែងនេះមានន័យថាសម្រាប់អ្នកដែលផ្សេងអំពីសាសនិកអ៊ីស្លាមគឺអត់អាចហូបសាច់គោគូរបានបានទេចឹងនៅពេលណាដែលសពុតថាមិនមែនជាអ្នកដែលអ៊ីស្លាមគឺពួកកាហ្វៀរចឹងពេលណាសពុតថាពួកកាហ្វៀរគឺចូលទាំងអស់កាហ្វៀរហារប៊ីក៏ចូលកាហ្វៀរមូអាហាត់ក៏មូអាហាត់ក៏ចូលកាហ្វៀរស៊ីមីក៏ចូលកាហ្វៀរមូតាមីនឬក៏មូតាម៉ាន់ក៏ចូលចូលទាំងអស់គឺឲ្យតែឈ្មោះកាហ្វៀរមិនមែនជាសាសនិកអ៊ីស្លាមមិនមែនជាមូស្លីមមកអត់អាចហូបសាច់គោគូរបានបានទេអាន wala yajuzu i'ta'uhum minha syai'an maka អត់ harus ទេឲ្យទៅចំពោះពួកគេអានប្រការអ្វីមួយដែលបន្តិចអំពីវាអំពីគូរបានអត់បានតិចក៏បានដែរគុំថាឡើយច្រើនបន្តិចក៏បានដែរនេះនៅក្នុងម៉ាសាប់សាហ្វីអ៊ីរបស់យើងកាម៉ានសអាឡៃហ៊ីហ្វីលប៊ូវៃទីអាដូចជាអ្វីដែលបានណសបានបញ្ជាចេញជាដលិលអាននៅលើវានៅក្នុងគីតាប Mukhtasar Buwaiti jadi ulama បានលើកជា nas ជា dalil ដែលច្បាស់ច្បាស់បញ្ជាក់ថាអត់ harus ទេយើងឲ្យសាច់គោគូរបាននេះវ៉ាឡោពុតបន្តិចទៅឲ្យអ្នកដែលមិនមែនជាអ៊ីស្លាមយ៉ាសូមបញ្ជាក់កន្លែងហ្នឹងណាក៏ប៉ុន្តែមានដែរមានចែងនៅក្នុងគីតាបមជ្ឈមុខអានអ៊ីម៉ាមណាវ៉ាវីបានសរសេរថា jawazu i'ta'i fuqara'i ahli zimmati min adhiyati tatawwu នៅក្នុងមជ្ឈមុខបានកត់ត្រាថា harus ឲ្យហ្វាគីរអ្នកដែលក្រីក្រនៃកាហ្វីរស៊ីមនៃកាហ្វីរស៊ីមីហូបសាច់គោគូរបានដែលសុណាត់ឌូណាល់វ៉ាជីបាអត់អាចហូបបានទេគូរបានដែលវ៉ាជីបមានន័យថាគូរបានដែលសុណាត់អាចហូបបាននេះមានចែងនៅក្នុងមជ្ឈមុខក៏ប៉ុន្តែមសាឡានេះពូនមសាឡាដែលថា harus នេះ អ៊ីម៉ាមអលអាហ្សារ៉ីគាត់មានការងាយឆ្ងល់ផងដែរគាត់ឆ្ងល់ហេតុអីបានហុគមបតវ៉ាថាបានអញ្ចឹងណាវាជាកាហ្វេសោះមិនថាបានឥឡូវមានម៉ាច់មុខក្នុងម៉ាច់មុខថាបានអ៊ីម៉ាមអលអាហ្សារ៉ីគាត់មានការងាយឆ្ងល់ផងដែរក៏ប៉ុន្តែសរុបសេចក្តីមកវិញហ្វាល់ហកគូយោងទៅតាមអ្វីដែលពិតណាកលដែលមុតាម៉ាត់នៅក្នុងនេះនៅក្នុងមស្ហាប់អស្សាហ្វីអ៊ីកលដែលមុតាម៉ាត់នៅក្នុងមស្ហាប់សាហ្វីអ៊ីអានហ៊ូឡាយ៉ាជូស៊ូអ៊ីតអាមอัซซิมมิจีนามินัลอัฎฮียะติมุตลักันลาตัศดุกันวะลาอิฮดาอัน jadi យោងទៅតាមសរុបសេចក្តីមកវិញអានយោងទៅតាមកលមុតាម៉ាត់អានដែលមតិភិច្រើននៃបណ្ដាអ៊ូឡាម៉ានៅក្នុងមស្ហាប់អស្សាហ្វីអ៊ីអានអាវានោះឯងគឺអត់ហារុសទេយើងឲ្យជាមហូបឲ្យជាអាហារគុំថាឡៃចែកគុំថាឡៃបែងចែកឲ្យសំបីតែយើងធ្វើជាមហូបឬក៏យកមកចំអិនជាអាហារហើយយើងចែកទៅឲ្យពួកគាត់នេះក៏អត់បានដែរអំពីអបហ៊ីយ៉ាអំពីសាច់គោគូរបានហ្នឹងជាលក្ខណៈមុតឡកមុតឡកឡើយនេះមានន័យថាអានមុតឡកឡើយនេះមានន័យថាទោះបីសាច់គោគូរបានហ្នឹងគូរបានសុណាត់ក៏ដោយគូរបានវ៉ាជីបក៏ដោយគឺតាក់បលេះផ្លាស់កើអត់អាចឲ្យតែម្ដងអត់អាចឲ្យទេអាកាហ្វៀតស៊ីមីកាហ្វៀតដែលរស់នៅក្នុងប្រទេសអ៊ីស្លាមស្ថិតនៅក្រោមការគ្រប់គ្រងរបស់ច្បាប់អ៊ីស្លាមនេះកាហ្វេស៊ីមីអត់បានកាហ្វេផ្សេងពីកាហ្វេស៊ីមីនេះកាន់តែអត់បានទៀតណាកាហ្វេហារប៊ីនេះកាន់អត់បានទៀតណាគឺអត់បានតែម្ដងនេះក៏លើមុតាម៉ាត់នៅក្នុងមស្ហាប់សាហ្វីអ៊ី حتى لو أخذها فقراء المسلمين صدقة وأغنياؤهم هدية حرم عليهم التصدق بشيء مما أن أخذوه រហូតដល់កន្លែងនេះគាត់ដាក់រយរហូតខ្ញុំប្រាប់ថាអត់បានកន្លែងនេះអត់បាននេះអត់អាចឲ្យពួកគេនេះណារហូតសំបីតែប្រសិនជាបានយកហើយដោយហ្វូការ៉អ៊ីលមុស្លីមីនអ្នកអ៊ីស្លាមណាដែលក្រីក្រយកសាច់គោគូរបាននៅលើឈ្មោះដែលហាឌីសម្រាប់ពួកគាត់ពេលណាយកសាច់គោគូរបានឈ្មោះហាឌីសម្រាប់អ្នកដែលកាយ៉ាជាឈ្មោះសម្រាប់អ្នកដែលហ្វាគៀតឈ្មោះវាសដកសម្រាប់អ្នកដែលកាយ៉ាគឺហាឌីទោះបីពួកគាត់ទទួលបានសាច់គោដែលគេចែកឲ្យមិនហ្នឹងអានហើយបាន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 មកខ្លាចជាកម្មសិទ្ធិរបស់គាត់ហើយនេះណាហារ៉ាមនៅលើទៅលើពួកគាត់សិទ្ធិកោះនៅប្រការអ្វីមួយដែលបន្តិចអំពីសាច់គោដែលគាត់បានយកមកហ្នឹងគាត់យកមកហើយជាកម្មសិទ្ធិគាត់ក៏ដោយក៏អត់អាចនៅតែហារ៉ាមគាត់ចង់ឲ្យអាសាច់គោដែលគាត់គេចែកឲ្យគាត់1គីឡូ2គីឡូហ្នឹងចង់ឲ្យបន្តិចបន្តួចមួយខាំឬក៏ពីរខាំនេះទៅឲ្យពួកហ្វៀនក៏អត់បានអត់បានមកក៏យ៉ាកន្លែងហ្នឹងអត់បានមកទោះបីចឹងក៏ដោយក៏បានមិនបាច់ថាទៅចែកផ្ទាល់សម្លេះហើយយកទៅចែកទោះបីគេចែកឲ្យអ្នកដែលអ៊ីស្លាមហើយអ្នកអ៊ីស្លាមយកទៅឲ្យគាត់ក៏បានដែរខ្លាចជាកម្មសិទ្ធិរបស់គាត់ហើយណាគាត់ចង់ឲ្យឲ្យអត់បានទេគឺអត់បានមកឬក៏ហាឌីសគាត់ចង់ហាឌីសសាច់គោដែលគេចែកឲ្យគាត់2 3គីឡូមែនណាគាត់ចង់ហាឌីសឲ្យទៅឲ្យកាហ្វេតអាលីស៊ីម៉ាគឺអត់បានទេកាហ្វេតស៊ីមីហ្នឹងគឺអត់បានទេដូច្នោះយ៉ាងណាកំថាឲ្យលួងក៏អត់បានដែរវកាដាលីកាបៃអ៊ូហ៊ូឡាហ៊ុមលក់ទៅឲ្យកាហ្វេតពួកកាហ្វេតគឺអត់បានទេចឹងចម្លើយវាបើសិនគេសួរថាហេតុអ្វីដោយសារមានមួយចំនួនមានមួយចំនួនគាត់មានចម្ងល់ដែរពួកយើងមានមិត្តភ័ក្តិជិតស្និទ្ធច្រើនជាមួយនឹងពួកកាហ្វេតឥឡូវនេះខែគូរបានមកដល់សាច់គោអ្នកអ៊ីស្លាមយើងបានហើយយើងថាយើងរស់នៅក្រោមសន្តិភាពមានមិត្តភាពមួយគ្នារួមសុខរួមទុក្ខមួយគ្នាហេតុអីយើងមានសាច់គោគូរបានហូបយើងអត់ចែកនេះហូបចឹងកន្លែងណាដែលថាមិត្តភាពចឹងកន្លែងនេះយើងត្រូវឆ្លើយតបទៅកាន់ពួកគាត់ត្រូវបកស្រាយឲ្យច្បាស់ទៅកាន់ពួកគាត់ដើម្បីកុំឲ្យពួកគាត់យល់ច្រឡំយ៉ាកុំឲ្យពួកគាត់យល់ច្រឡំចឹងមសឡាសាសនាគឺមានច្បាប់របស់សាសនាមសឡាមិត្តភាពមានការមិត្តភាពមានកន្លែងដែលយើងត្រូវចងមិត្តភាពកន្លែងដែលយើងតាក់ទងនឹងរឿងការរស់ស៊ីរបស់យើងអានឹងរឿងផ្សេងក៏ប៉ុន្តែមសឡាច្បាប់សាសនាគឺមានគោលការណ៍របស់វាមិនមែនចេះតែធ្វើតាមអំពើចិត្តរបស់យើងទេយ៉ាចឹងបើសិនគេសួរថាហេតុអីបានជាយើងមិនអាចឲ្យអ្នកដែលរាប់អាននឹងគ្នាដែលចិត្តស្និទ្ធបានសាច់គោគូរបានដែលយើងដែលគេចែកឲ្យយើងនេះចម្លើយវាគឺមានតែមួយអ៊ុលម៉ាប្រាប់ថាស្រួលទេឆ្លើយដែរ ចឹងសាច់គោគូរបាននេះវាมันអាចចែកឲ្យអ្នកដែលផ្សេងពីអ្នកអ៊ីស្លាមបាននេះគឺអ៊ីឡាត់វាគឺដោយសារលីអានហាឌីយ៉ាហ្វាតុលឡោះលីលមុស្លីមីនដោយសារសាច់គោគូរបាននេះគឺជាការទទួលភ្ញៀវពីអល់ឡោះតាឡាជាពិសេសជាលក្ខណៈខុស៊ុសសម្រាប់អ្នកដែលអ៊ីស្លាមតែប៉ុណ្ណោះចុះបើសិនអ្នកឯងចង់ទទួលបានការទទួលភ្ញៀវពីអល់ឡោះតាឡាហ្នឹងអ្នកឯងត្រូវចូលអ៊ីស្លាមមកអញ្ចឹងណាចឹងបើសិនណាអ្នកឯងអត់គឺអ៊ីស្លាមអ្នកឯងអត់មានសិទ្ធិនៅក្នុងការទទួលភ្ញៀវពីអល់ឡោះតាឡាហ្នឹងទេពីព្រោះសាច់គោគូរបាននេះគឺការទទួលភ្ញៀវជាពិសេសពីអល់ឡោះតាឡាជូនដល់អ្នកដែលអ៊ីស្លាមនេះគឺជាច្បាប់របស់អ៊ីស្លាមបើសិនជាអ្នកឯងមិនមែនអ៊ីស្លាមអ្នកឯងអត់មានសិទ្ធិទេតែបើសិនយើងចង់ថែរក្សាទំនាក់ទំនងមិត្តភាពជាមួយនឹងពួកកាហ្វេដោយសារយើងរាប់អានជាមួយនឹងពួកគាត់អត់បញ្ហាយើងកុំយកសាច់គោគូរបានឲ្យយើងយកលុយរបស់យើងទៅទិញសាច់គោគូរបានឲ្យគាត់1គីឡូ2គីឡូទៅដើម្បីថែរក្សាមិត្តភាពឡាបានបុលទេក៏ប៉ុន្តែបញ្ជាក់សារជាថ្មីចង់យកសាច់គោគូរបាននេះទៅឲ្យគាត់គឺអត់បានទេហាត់តើសំបីតែយើងគេចែកឲ្យយើងហើយយើងយកវាមកធ្វើជាម្ហូបឬក៏ធ្វើជាសម្លក្រោយមកយើងចែកឲ្យពួកគាត់ក៏អត់បានទេគឺអត់បានមកសហជីពរបស់យើងយ៉ាហើយឆ្នៃបងប្អូន6យ៉ាងទី1លើកាន់លតឡាអញ្ចឹងសង្ឃឹមថាយើងនឹងធ្វើការអានស្ដាប់ឲ្យបានច្បាស់នៅហុកុំមួយនេះនៅមសាឡាមួយនេះដើម្បីកុំឲ្យមានការយល់ច្រឡំអានខ្លាចមានបងប្អូនយើងមួយចំនួនអ្នកដែលផ្សេងពីយើងណាគាត់កាត់ហុកុំតាឲ្យសាច់គោគូប៉ុនឲ្យពួកកាហ្វេរហូបបានអីគឺអត់បានទេបញ្ជាក់ប្រាប់គាត់ទៅគឺអត់បានទេមស្ហាប់ឆាហ្វីអ៊ីយើងទៅតាមកលមុតាម៉ាត់អានគឺហូបអត់បានទេអាចមិនអាចឲ្យបានទេសាច់គោគូប៉ុនទៅឲ្យពួកកាហ្វេសំបីតែធ្វើជាសម្លឲ្យចែកឲ្យក៏អត់បានដែរបើសិនជាយើងចង់ឲ្យដើម្បីថែរក្សាមិត្តភាពយើងយកលុយផ្ទាល់របស់យើងទៅទិញសាច់គោនៅឯផ្សារក្រោយមកឲ្យពួកគាត់ទៅក្នុងគោលបំណងដើម្បីថែរក្សាមិត្តភាពរបស់យើងឥឡូវគូលីហាលប៉ុណ្ណេះឯងហុកុំមកវាសង្ឃឹមថាយើងនឹងបានពួកយើងទាំងអស់ពួកមួយរបស់យើងនឹងបានយល់ច្បាស់អំពីហុកុំមួយនេះសង្ឃឹមថាអល់ឡោះតាឡានឹងថែរក្សាយើងទាំងអស់គ្នាឲ្យបានសុខស្លាមាត់អានជានិរន្តរភាពហើយមានកម្លាំងពលំដើម្បីធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានតាឡាទាំងអស់គ្នាអាមីនយ៉ារ៉ាប់បលអាឡាមីនហើយជាចុងក្រោយបងប្អូនជួយចែកចាយវីដេអូនេះបានច្រើនជួយ share ជួយ subscribe ដើម្បីឲ្យពុះមួយរបស់យើងនៅទៅនេះបានដឹងផងដែរអ៊ីនសាអល់ឡោះតាឡា